ជាប្រវត្តិចំនួន79គ្រួសារនៅឯស្រុកត្រពាំងប្រាសាទចោតកងទ័ពរំលោភយកដីប្រវត្តិចំនួន79គ្រួសាររស់នៅក្នុងភូមិពីមខ្នងឃុំភូមិឃុំពោស្វាយស្រុកត្រពាំងប្រាសាទកាលពីចុងសប្តាហ៍កន្លងទៅនេះបានលើកគ្នាធ្វើការតវ៉ាជាថ្មីទៀតនឹងទាមទារឲ្យអាជ្ញាធរដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ដែលក្រុមយោធានៃកងពលតូចលេខ41និងវរៈសេនាតូចលេខ413រំលោភយកបើតាមក្រុមប្រជាប្រដ្ឋចំនួនដីធ្លីរបស់ពួកគាត់ជាមួយនឹងក្រុមយោធានេះគឺកើតមានជាច្រើនឆ្នាំមកហើយដោយចាប់ផ្ដើមតាំងពីឆ្នាំ2010មកម្ល៉េះដែលមានការដាក់ញត្តិទៅដល់រដ្ឋសភាជាតិផងដើម្បីរហូតប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានដំណោះស្រាយឲ្យសមស្របនៅឡើយនោះទេក្រមប្រជាប្រដ្ឋបាននិយាយថាដីស្របច្បាប់របស់ពួកគាត់សរុបចំនួន387ហិកតាដែលទទួលស្គាល់ដោយក្រសួងមហាផ្ទៃតាំងតែពីឆ្នាំ2000មកម្ល៉េះប៉ុន្តែនៅក្នុងឆ្នាំ2010ស្រាប់តែមានក្រមយោធានៃកងពលតូចលេខ41ដឹកនាំដោយលោកឧត្តមសេនីយ៍នាងឃីមនិងវរៈសេនាតូចលេខ413ដឹកនាំដោយលោកលីស្រេងចូលមកកាន់កាប់ដីនិងមិនអោយពួកគាត់ធ្វើដំណាំចម្ការនៅលើដីទាំងនោះតទៅទៀតបញ្ហាទាំងនេះពួកគាត់ធ្លាប់បានលើកគ្នាទៅធ្វើការតវ៉ាដោយសុំអន្តរាគមន៍ពីរដ្ឋសភាជាតិកាលពីដើមឆ្នាំនេះផងដែរហើយក្រោយមកក៏ឃើញអភិបាលខេត្តឧត្តមមានជ័យចុះមកដោះស្រាយតែពុំបានលទ្ធផលអ្វីឡើយលោកឧត្តមសេនីយ៍នាងឃីមមេបញ្ជាការកងពលតូចលេខ41 ANN មិនអាចទទួលសំការបំភ្លឺបានទេចំណែកលោកលីស្រេងមេបញ្ជាការវរៈសេនាតូចលេខ413មិនព្រមធ្វើអត្ថាធិប្បាយអ្វីឡើយដោយបង្វែរទៅឲ្យលោកប៉ាន់សាមអនុប្រធានភូមិគ្រួសារកងទ័ពដែលកំពុងគ្រប់គ្រងដីនោះជាអ្នកឆ្លើយជំនួសលោកប៉ាន់សាមបានមានប្រសាសន៍ថាក្រុមយោធាមិនបានរំលោភយកដីនោះពីប្រជាពលរដ្ឋនោះទេប៉ុន្តែនេះគឺយោងតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលចុះថ្ងៃទី4ខែសីហាឆ្នាំ2010ដែលតម្រូវឲ្យកាត់ដីនោះសម្រាប់គ្រួសារកងទ័ពលោកនៅសំដារារិទ្ធអភិបាលស្រុកត្រពាំងប្រាសាទបានមានប្រសាសន៍ថាករណីនេះលោកបានរៀបចំជាឯកសារនិងរបាយការណ៍ផ្ញើទៅកាន់ថ្នាក់លើអស់ហើយប៉ុន្តែនៅមិនទាន់មានការសម្រេចឬដោះស្រាយយ៉ាងណានោះទេ